បាទពុកម៉ែបងប្អូនបាទនេះបាទកាត់បានមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនអំពូមិញណាបាទមួយគ្រឿងនេះគឺប្រភេទឡានថន្ទ្រាបាទឆ្នាំ04បាទប្រភេទឡានបំពាក់ហ្គាសសាំងហើយបាទប្រភេទឡានពីរបាំងពុកម៉ែបងប្អូនអំពូមិញណាបាទចឹងបើសម្រាប់ដែរពុកម៉ែបងប្អូនបាទអំពូមិញបាទតែងតែសួរចង់បានជាមួយនឹងប្រភេទថន្ទ្រាពុកម៉ែបងប្អូនបាទប្រភេទឡានពណ៌សបំពាក់ហ្គាសហើយប្រភេទឡានពីរបាំងពុកម៉ែបងប្អូនណាបាទថ្ងៃនេះខ្ញុំកាត់បានចូលស្តុបមកហើយបាទ ហើយចំពោះមួយគ្រឿងនេះវិញគឺថ្មីលះដាច់មែនតើបងប្អូនណាបាទថ្មីហ៎ពុកម៉ែបងប្អូនអើយបាទអត់មានប្រវត្តិប៉ះពីអីទេទឹកថ្នាំនៅសេនច្រើនបាទហើយជាមួយនឹងប្រភេទឡានកាត់បានពីម្ចាស់ដើមទី1មកផ្ទាល់តែម្ដងបាទចង់កាត់ឈ្មោះចង់អីគឺមកកំ pl ជូនពុកម៉ែបងប្អូនអំពូមិញណាបាទអញ្ចឹងបើពុកម៉ែបងប្អូនអំពូមិញបាទចង់បានប្រភេទថន្ទ្រាបាទប្រភេទឡានទ្រុងវែងបាទយកទៅដឹកអីវ៉ាន់បាទប្រភេទឡានពណ៌សបាទអាចប្រមើលមកគ្រឿងនេះបានបាទ ហើយសម្រាប់តម្លៃមួយគ្រឿងនេះបាទឃើញពណ៌សមិនតម្លៃថ្លៃទេបងប្អូនមិនទៅដល់2 3 10អីអត់ទេបងប្អូនណាបាទតម្លៃបាទតាម10000បាទ11800ពុកម៉ែបងប្អូនបាទបញ្ជាក់តម្លៃ11800បាទគឺតម្លៃចរចាបានពុកម៉ែបងប្អូនបាទតម្លៃពិសេសមែនតើពុកម៉ែបងប្អូនបាទអត់មានណា2 10ជាងឬមួយ2 10កន្លះអត់ទេបងប្អូនអំពូមិញណាបាទតម្លៃក្រោម2 10ពុកម៉ែបងប្អូនបាទឯកសារគ្រប់បាទ ឡានតានីអត់មានប្រវត្តិកាត់តបាទឬមួយស្ងោបដូរពណ៌អីទេពុកម៉ែបងប្អូននំពុកមិញណាបាទសម្រាប់មួយគ្រឿងនេះបាទហើយជាមួយនឹងការលេងតុបតែងបាទលេងជាមួយនឹងអ៊ីណុកដៃទ្វារបាទអ៊ីណុកបឆយគឺមកកំ pl បាទបិទ UV បិទអីហើយមកកំ pl រួចហើយពុកម៉ែបងប្អូនបាទសម្រាប់មួយគ្រឿងនេះខ្ញុំធានាជូនតែម្ដងបាទពាក់ព័ន្ធជាមួយនឹងឯកសារបាទពាក់ព័ន្ធជាមួយនឹងឡានអត់មានប្រវត្តិកាត់តបាទ អត់មានប្រវត្តិស្ងោប្ដូរពណ៌បាទចំពោះត្រង់កាងឯងក៏លេងហើយដែរពុកម៉ែបងប្អូននំពុំមិញណាបាទត្រង់កាងលេងហើយស្តុបក្រោយនៅស្អាតពុកម៉ែបងប្អូនណាបាទស្តុប ស្តុបអត់មានចូលដីអត់មានចូលទឹកទេបាទចំពោះផ្លាកលេខបាទក៏ខ្ញុំទៅបនឹងជន់ហើយដែរពុកម៉ែបងប្អូនណាបាទផ្លាកលេខខ្ពស់មែនតើបាទផ្លាកលេខក្បាល B បងប្អូនបាទភ្នំពេញ BA បាទមក37 22 27ពុកម៉ែបងប្អូនណាបាទអញ្ចឹងផ្លាកលេខខ្ពស់បងប្អូនណាបាទផ្លាកលេខខ្ពស់មែនតើបាទអញ្ចឹងបងអ៊ំពូមីងចាប់អារម្មណ៍ជាមួយនឹងប្រភេទតន្ត្រាបាទឆ្នាំ04បាទតាក់តងមកបាទប្រភេទឡានក្នុងលឿងបាទបំពាក់គេហើយបាទសបកយ៉ាន់នៅថ្មីបងប្អូនណាបាទលេងយ៉ាន់លេងអីហើយស្អាតសបកថ្មីបាទសបកនៅថ្មី4គ្រាប់បាទជាមួយនឹងគ្រឿងក្នុងបាទគ្រឿងក្នុងលះបាទក្លុកកលៀតនៅភ្លីស៊ីនបងប្អូនណាបាទនៅភ្លីស៊ីនសាច់ជ័រជាមួយនឹងពូកអីគឺដេលេងហើយមកកំ pl រួចហើយពុកម៉ែបងប្អូននំពូមិញបាទកម្រាជើង VIP មកកំ pl ហើយពុកម៉ែបងប្អូនណាបាទលេខកូដកញ្ចក់គឺនៅមកជុំតែម្ដងបងប្អូនណាបាទអញ្ចឹងបើអ៊ំពូមិញចង់បានប្រភេទឡានស្អាតស្អាតប្រភេទឡានសនំស្រោតស្រោតបងប្អូនណាបាទមួយគ្រឿងនេះមកមុនបានមុនបាទបាស JBL បាទកៅអីចុចបាទហើយជាមួយនឹងសូមចកោតអីគឺមកកំ pl ហើយបងប្អូននេះបាទហើយជាមួយនឹងបាទអឺ ព្រិលបាទជាមួយនឹងតាប់ឡយនៅស្អាតបងប្អូនអពុំមិញអើយបាទថ្មីហ៎បាទថ្មីមែនតើបាទមួយគ្រឿងនេះបាទនេះថ្មីហ៎បងប្អូនអើយបាទថ្មីអញ្ចឹងបើពុកម៉ែបងប្អូនចង់បានប្រភេទឆ្នាំ04បាទបំពាក់ហ្គាហើយបាទប្រភេទឡានមានការធានាត្រឹមត្រូវបាទតាក់តងមកបាទជាមួយនឹងចង្គៀងគុជក៏លេងហើយដែរពុកម៉ែបងប្អូនអពុំមិញណាបាទលេងជាមួយនឹងចង្គៀងគុជមកកំ pl រួចហើយ បាទនេះបាទផ្នែកម៉ាស៊ីនណាបងប្អូនបាទម៉ាស៊ីនបាទម៉ាស៊ីនតានីបងប្អូនណាបាទម៉ាស៊ីនតានីអត់ដែរដោះអត់ដែររើអត់ហើយអត់ហុយទេបាទជាមួយនឹងប្រព័ន្ធហ្គាហើយវិញក៏ម្ចាស់គាត់ទៅនឹងដាក់ដែរពុកម៉ែបងប្អូននៅពុំវិញណាបាទប្រព័ន្ធហ្គាបាទហើយជាមួយនឹងប្រព័ន្ធប្រាំង ABS ក្លុកកលៀតបាទនៅសនំសេនបងប្អូនណាបាទនៅសនំសេនទាំងអស់តែម្ដងបាទសាច់ធ្នឹមបងប្អូននេះបាទឃើញតម្លៃធូរបងប្អូនបាទកុំថាឡាន បុកប៉ះពីខូចបញ្ជ្រុយខូចកញ្ចៅអត់ទេពុកម៉ែបងប្អូនពុកវិញណាបាទតានីជូនតែម្ដងបាទចំពោះមួយគ្រឿងនេះបាទតម្លៃកាត់បានធូរបាទលក់ចែកជូនអ៊ំពូមីងយើងយកទៅប្រើបាទក៏ពិសេសបងប្អូនបាទតម្លៃពិសេសពិសេសជូនបងប្អូនណាបាទហើយសម្រាប់ឯកសារនេះបាទមួយញ៉ែត MV បាទជាមួយនឹងឈៀកបាទអឺពុនផ្លូវបាទមកកំ pl ហើយហើយបាទមកកំ pl មកស្អាតរួចហើយបាទ ចឹងបើសម្រាប់អង្គពូមីងបាទយកទៅចាក់តែសាំងចាក់តែហ្គាសគឺប្រើតែម្ដងបាទសម្រាប់មួយគ្រឿងនេះបាទឡានតានីឡានថ្មីបងប្អូននេះបាទចឹងអង្គពូមីងចង់យកទៅដឹកបាទដឹកលក់អីវ៉ាន់ឬមួយដឹកលក់ត្រីលក់អីគឺត្រូវហើយបងប្អូនណាបាទមកមើលមកបាទដឹកអីវ៉ាន់ដឹកអីត្រូវហើយបាទតម្លៃពិសេសពិសេសជូនបាទជាពិសេសឡាន ធានាឲ្យហើយបាទឡានអត់មានប្រវត្តិបុកប៉ះពីអត់មានប្រវត្តិកាត់តហើយមានប្រព័ន្ធហ្គាហើយមកកំ pl ែទៀតបាទអញ្ចឹងបើពុកម៉ែបងប្អូនបាទអង្គពូមីងបាទចាប់អារម្មណ៍ជាមួយនឹងប្រភេទតន្ត្រាឆ្នាំ04ពណ៌សបាទអាចតាក់ទងមកខាងបងប្អូនបានបាទលេខទូរស័ព្ទដាក់នៅក្រោមចំណងជើងបាទឬមួយ chat ចូល page សួរពីព័ត៌មានលម្អិតបន្ថែមបាទអញ្ចឹងខ្ញុំមានតែប៉ុណ្នេះបាទសូមអរគុណហើយនឹងសូមជម្រាបលា។